បាទក្បួនហុងស៊ុយបាទផ្ទះសេដ្ឋីមានទ្រព្យនេះតើមានអីពាក់ព័ន្ធជាមួយនឹងកត្តាមនុស្សយើងណាព្រោះអ្វីៗគឺកើតចេញមកពីមនុស្សយើងជាអ្នកគិតជាអ្នកធ្វើពេលវេលាជាអ្នកដែលសម្រេចផលឲ្យបាទត្រង់ចំណុចនេះគឺយើងពិបាកនឹងជឿណាទាល់តែយើងស្វែងយល់ឲ្យបានច្បាស់ថាតើលទ្ធផលដែលយើងទទួលបាននៅថ្ងៃនេះឬមួយក៏ថ្ងៃស្អែកនោះតើលទ្ធផលទាំងអស់នោះបានមកពីការធ្វើរបស់យើងហើយនិងការគិតរបស់យើងមែនអត់បើបានមកពីការធ្វើហើយនិងការគិតរបស់យើងមែនចឹងបងប្អូនត្រូវស្វែងយល់ថាការគិតរបស់យើងគឺបានមកពីអារម្មណ៍អារម្មណ៍គឺបានមកពីវិញ្ញាណដែលនាំឲ្យយើងដឹងដោយអារម្មណ៍អញ្ចឹងសួរថាវិញ្ញាណហើយនឹងអារម្មណ៍នោះហើយនឹងការគិតនោះយើងមើលឃើញបាទចាប់បានហិតក្លិនកើតទេអត់ឃើញទេអញ្ចឹងសួរថាមាននៅទីណាខ្លះតែយើងនៅក្នុងផ្ទះបែបណាគឺវាសនារបស់យើងគឺបែបនោះឯងបាទហើយហេតុអីបានជាពាក់ព័ន្ធជាមួយនឹងក្បួនហុងស៊ុយផ្ទះសេដ្ឋីមានទ្រព្យណោះគឺត្រង់ចំណុចនេះឯងគឺកាលណាដែលយើងរៀបចំផ្ទះនោះមិនត្រូវបាទនឹងធ្វើឲ្យបាទវិញ្ញាណនៅក្នុងផ្ទះនោះបាទគឺវាចូលមកនៅក្នុងខ្លួនរបស់យើងវិញ្ញាណនោះគឺមានពីរមានវិញ្ញាណល្អផងហើយនិងមិនល្អផងក៏យើងធ្វើឲ្យយើងមានអារម្មណ៍ល្អផងហើយនឹងមិនល្អផងក៏ធ្វើឲ្យយើងនោះបាទក៏គិតត្រូវផងគិតខុសផងហើយលទ្ធផលបាទបរាជ័យផងហើយនឹងជោគជ័យផងគឺវាមានពីរបែបនេះតាមច្បាប់ធម្មជាតិអញ្ចឹងទេបើសិនជាបងប្អូនបាទមានចម្ងល់ត្រង់នេះបងប្អូនកុំអាលជឿបងប្អូនអាចខលមកលោកគ្រូផ្ទាល់មកណាអញ្ជើញលោកគ្រូម៉ែមើលលោកគ្រូអត់គិតបាទសេវាទេគឺលោកគ្រូនឹងបាទចែកចម្លែកជាធម្មទានចំនួន10នាក់នៅក្នុងមួយថ្ងៃបាទតាមលេខទូរស័ព្ទ097 80 79 595បាទ015 69 10គុត10គុត099 9គុត24 24នៅក្នុងនោះបាទនៅក្នុងផ្ទះរបស់យើងគឺលោកគ្រូមានក្បួននឹងអាចមើលដឹងពីជោគវាសនារបស់យើងថាយើងរស់នៅផ្ទះបែបណាយើងនឹងមានវាសនាបែបនោះចំណុចទី1ដែលសំខាន់គឺពាក់ព័ន្ធនឹងថាតើផ្ទះនោះធ្វើឲ្យយើងមានឬមួយក៏ក្រយើងផ្ទះនោះមានឃ្លាំងលុយអត់មានឃ្លាំងទ្រព្យអត់បន្ទប់ទឹករបស់យើងនឹងយ៉ាងម៉េចចង្ក្រានបាយរបស់យើងនឹងយ៉ាងម៉េចបាទចំណុចទី2ផ្ទះនោះធ្វើឲ្យយើងជួបជុំឬមួយក៏មានការបែកបាក់បាទក្រុមគ្រួសារដោយសារតែមានទ្វារសហាយឬមួយក៏បាទដេកខុសតំណែងនេះបាទចំណុចទី3ផ្ទះពិឃាតប្តីឬមួយក៏ប្រពន្ធបាទន័យថាកាលណាដែលយើងធ្វើបាទផ្ទះខុសនឹងធ្វើឲ្យពិឃាតដល់អាយុជីវិតណាបាទអញ្ចឹងបងប្អូនអាចពិសោធន៍បានអ្នកខ្លះរស់នៅស្រឡាញ់គ្នាណាប៉ុន្តែក៏គាត់អាចថាបែកបាក់គ្នាបានបាទអញ្ចឹងយើងមើលទៀតមើលថាវេរ៉ង់ដាសម្រាប់ផ្ទះរបស់យើងដំបូលរបស់យើងនោះបាទផ្ទះរបស់យើងនោះបែបណាគឺសិតសឹងតែជាកត្តាធម្មជាតិទាំងអស់ណាចំណុចទី4ពាក់ព័ន្ធនឹងផ្ទះនោះធ្វើឲ្យយើងឈឺបាទឬមួយក៏មានមជុលឬមួយក៏មានព្រួញខ្យល់ពិឃាតដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់យើងហើយចំណែកទី5ពាក់ព័ន្ធជាមួយកូនយើងនិយាយមិនស្ដាប់បាទបានន័យថាគាត់និយាយមិនស្ដាប់គាត់មិនដើរតាមកលងធម៌របស់យើងនឹងដោយសារមូលហេតុអីគឺក្នុងផ្ទះហ្នឹងណាបាទគឺការដែលគាត់ដេកខុសតំណែងដេកខុសតំណែងនេះឯងអញ្ចឹងចំណុចទី6គឺតែកាលណាដែលគាត់ជាមនុស្សប្រុសគាត់ដេកខុសតំណែងបាទគាត់នឹងអាចទៅជាគេហៅថាប្រុសចរិតស្រីស្រីចរិតប្រុសណាអញ្ចឹងនៅក្នុងក្បួនទាំងអស់នេះគឺកើតចេញមកពីធម្មជាតិទាំងអស់បាទអញ្ចឹងយើងមើលថាលោកគ្រូមានក្បួនណាហើយក្បួននេះ បាទសភៅមួយនេះគឺជាសភៅមេធំបាទសភៅមួយនេះគឺលោកគ្រូបង្កើតមានតែ6ក្បាលទេបាទមានតែ6ក្បាលទេបាទន័យថាលោកគ្រូមួយបាទគ្រូសារបស់លោកគ្រូមួយហើយនិងកូនរបស់លោកគ្រូ4នាក់អញ្ចឹងម្នាក់មួយក្បាលមួយក្បាលបាទគឺជាបាទក្បួនមេគេណាហើយបើគុណតម្លៃនៅក្នុងក្បួននេះគឺបាទมันអាចកាត់ថ្លៃបានទេបាទអញ្ចឹងនេះគឺជាក្បួនមេណាយើងមើលពណ៌ណាអញ្ចឹងយើងមកទៀតដែលលោកគ្រូនឹងចែកជូនទៅដល់បងប្អូនបាទនៅក្នុងស្ថានភាពនេះបាទពីព្រោះលោកគ្រូចង់និយាយថាអ្វីដែលលោកគ្រូចេះអ្វីដែលលោកគ្រូមានគឺលោកគ្រូនឹងចែកអំលែកជូនទៅបងប្អូនទាំងអស់បាទគ្រាន់តែថាជឿមិនជឿស្រេចទៅលើបងប្អូនទេណាបាទអញ្ចឹងយើងមើលថាលោកគ្រូបានរៀបចំបាទសភៅបាទ6ក្បាលហ្នឹងគឺបាទជាក្បួនមេគេទាំងអស់ហើយបន្ទាប់មកទៀតលោកគ្រូក៏បាទរៀបចំសភៅនេះដើម្បីចែកជូនទៅបាទសិស្សទាំងអស់គ្នាយកទៅប្រើប្រាស់នេះគឺជាភាគទី1បាទនៅក្នុងភាគទី1ហ្នឹងគឺយើងមានណាបាទនៅក្នុងភាគទី1នេះគឺបាទនិយាយពីប្រវត្តិសង្ខេបរបស់ក្បួនហុងស៊ុយផ្ទះសេដ្ឋីមានទ្រព្យបាទគឺមានច្រើនដោយសារតែលោកគ្រូអត់មានពេលណាអញ្ចឹងយើងមើលតាមហ្នឹងបាទហើយនេះគឺជាភាគទី2បាទនេះគឺជាភាគទី2ណាបាទភាគទី2អញ្ចឹងពណ៌ខុសគ្នាណានេះភាគទី1បាទនេះភាគទី2ហើយនេះគឺជាភាគទី3បាទនេះជាភាគទី3ហើយនេះជាភាគទី4បាទភាគទី4គឺពិធីកែបានន័យថាពិធីកែផ្ទះរបស់យើងបើសិនជាអញ្ជើញលោកគ្រូទៅគឺយើងអស់លុយច្រើនដើម្បីកាត់បន្ថយការចំណាយបាទនៅក្នុងស្ថានភាពនេះហើយជឿមិនជឿក៏បាទបងប្អូនអាចខលមកលោកគ្រូម៉ែមើលសិនព្រោះមុននឹងជាវសភៅនេះបាទអញ្ជើញលោកគ្រូម៉ែមើលសិនបើសិនជាលោកគ្រូម៉ែមើលត្រូវបានន័យថាមើលយើងឃើញថាត្រឹមត្រូវហើយចាំយើងជាវសភៅនេះណាបាទអញ្ចឹងយើងគុំទៅចំណាយលុយអញ្ចឹងសភៅនេះគឺមាន4ភាគបាទបានន័យថាលោកគ្រូនឹងចែកជូនទៅដល់បងប្អូនទាំងអស់ដែលមានឧបនិស្ស័យជាមួយលោកគ្រូដែលកំពុងតែតាមដានបាទការចែករំលែករបស់លោកគ្រូនេះបាទហើយតម្លៃគឺបងប្អូនអាចចូលទៅមើលនៅក្នុង page របស់លោកគ្រូក៏បាន TikTok ក៏បានហើយនៅក្នុង group Telegram របស់លោកគ្រូក៏បានបាទគឺយើងអាចតាក់ទងជាមួយនឹងកូនរបស់លោកគ្រូណាដែលគាត់ជាអ្នកលក់ផ្ទាល់គឺលោកគ្រូអត់មានពេលបាទតំណាក់តំណងជាមួយនឹងបងប្អូនទេនៅក្នុងការលក់សភៅនេះអញ្ចឹងយើងតាក់ទងទៅគាត់ទៅណាហើយយើងចង់បានសភៅមួយណាមួយណាគឺអញ្ជើញលោកគ្រូម៉ែជូនសិនហើយយើងកត់ចំណាំទុកថាផ្ទះរបស់យើងខុសអីខ្លះនៅពេលដែលបងប្អូនដឹងថាផ្ទះបងប្អូនខុសអីខ្លះបាទដែលធ្វើឲ្យបងប្អូនមានបញ្ហាបងប្អូនកត់ចំណុចនឹងទុកហើយបាទទិញសភៅនោះបាទនៅក្នុងក្បួនទាំង4នេះសរុបទាំងអស់ទៅគឺមានពិធីកែទាំងអស់ណាអញ្ចឹងគុំចំណាយលុយច្រើនអញ្ចឹងយើងទិញសភៅឲ្យត្រូវសភៅហ្នឹងហ្មងបានន័យថាត្រូវក្បួនហ្នឹងបើមកថាផ្ទះរបស់យើងបាទខូចអីមកថាពាក់ព័ន្ធនឹងដបូលឧទាហរណ៍ទូចមួយទេណាអញ្ចឹងយើងទិញសភៅបាទភាគមួយណាដែលពាក់ព័ន្ធជាមួយនឹងដបូលផ្ទះរបស់យើងបាទបើពាក់ព័ន្ធជាមួយបន្ទប់ទឹកតើសភៅភាគមួយណាដែលពាក់ព័ន្ធជាមួយនឹងបន្ទប់ទឹកចុះបើសិនជាបងប្អូនដែលកំពុងតែសាងបាទមានបំណងចង់សង់ផ្ទះបាទបងប្អូនបាទក៏ទៅមើលជ័យភូមិសភៅមួយណាដែលមានជ័យភូមិបាទហ្នឹងគឺយើងចំណាយលុយតិចឲ្យបងប្អូនមើលតាមហ្នឹងហើយរៀបចំតាមហ្នឹងទៅណាបើសិនជាបងប្អូនជឿណាបើមិនជឿទេក៏អត់អីដែរបាទអត់អីទេអញ្ចឹងបាទសភៅនេះគឺមាន4ក្បាលហើយតម្លៃប្រមាណគឺយើងអាចតាក់ទងទៅជាមួយនឹងអ្នកលក់ផ្ទាល់ទៅណាចំណែកឯសភៅមេនេះគឺលោកគ្រូអត់លក់ទេនេះគឺប្រចាំពូជពងវងតកូលរបស់លោកគ្រូហើយបាទបានន័យថាអស់ពីលោកគ្រូទៅគឺនៅមានសភៅនេះបាទបានន័យថារស់រវើករហូតបាទ OK.